រដ្ឋមន្ត្រីក្រសួងអប់រំចុះពិនិត្យស្ថានភាពមណ្ឌលប្រឡងនៅវិទ្យាល័យជួបបញ្ហាទឹកលិចដោយសារទឹកភ្លៀងខណៈចំនួននេះមិនប៉ះពាល់ដល់ការប្រឡងទេនៅព្រឹកថ្ងៃទី7ខែតុលាឆ្នាំ2024អាចឧត្តមបណ្ឌិតសភាចារហងជួនរិនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាអមដំណើរដោយមន្ត្រីពាក់ព័ន្ធក្រមអវ៉ាតបានអញ្ជើញចុះពិនិត្យស្ថានភាពមណ្ឌលប្រឡងនៅវិទ្យាល័យដែលជួបនៅបញ្ហាទឹកលិចដោយសារទឹកភ្លៀងដោយមានការចូលរួមសម្របសម្រួលអន្តរាគមពីឯកឧត្តមកើតរដ្ឋអភិបាលស្ដីទីនៃគណៈអភិបាលរាជធានីភ្នំពេញនិងអាជ្ញាធរមូលដ្ឋានខណ្ឌសង្កាត់នីមួយៗក្នុងភូមិសាស្ត្ររាជធានីភ្នំពេញទៅតាមមណ្ឌលប្រឡងដែលជួបនៅបញ្ហាលិចទឹកដោយសារទឹកភ្លៀងរួមមានវិទ្យាល័យហ៊ុនសែនចម្ពោះវ័នបានដាក់រថយន្តបូមទឹកនិងកាយប្រឡាយគ្រប់គ្រងស្ថានភាពជនិច្ចនានាបាន 100% វិទ្យាល័យសម្ដេចហ៊ុនសែនភ្នំពេញថ្មីបានដោះស្រាយចាក់ខ្សាច់ភ្ជាប់ពីអាគារមួយទៅអាគារមួយទៀតនិងក្រាលក្តារបន្ទះដើម្បីសម្រួលដល់ការធ្វើដំណើររបស់បេក្ខជនចូលរួមការប្រឡងធានាបាន 100% សាលាបឋមសិក្សាភ្នំពេញថ្មីរដ្ឋបាលរាជធានីភ្នំពេញបានដាក់រថយន្តបូមទឹកប្រចាំការនៅទីនោះបានដោះស្រាយបញ្ហាជនិច្ច 100% វិទ្យាល័យរសីកែវទឹកលិចក្នុងទីធ្លាជាដំណោះស្រាយគណៈនាយកសាលាដោយមានការចូលរួមអន្តរាគមពីរដ្ឋបាលខណ្ឌរសីកែវបានច្រកបើកខ្សាច់លើកផ្លូវក្រាលការូឡាដើម្បីរៀបជាផ្លូវសម្រាប់ឲ្យបេក្ខជនដើរក្នុងថ្ងៃប្រឡងជាលទ្ធផលទោះបីជាមណ្ឌលខាងលើបានរងផលប៉ះពាល់ពីចំនួនទឹកភ្លៀងយ៉ាងណាក៏ដោយក្រោយការយកចិត្តទុកដាក់ចាត់ចែងដោះស្រាយពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់គណៈកម្មការរៀបចំការប្រឡងអាចគ្រប់គ្រងស្ថានភាពនិងដំណើរការប្រឡងប្រកបដោយភាពប្រក្រតីនាថ្ងៃស្អែកនេះ Fafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ